ផ្លៃផ្នែកល្អទេសនាទៅដល់បងប្អូនមកសម្រាប់ការថ្វាយបង្គំគ្រូរបស់កលាករអង្គចម្រើននិយាយថានៅក្នុងវិស័យគុនខ្មែរនេះមានកលាករអង្គចម្រើនទេដែលថ្វាយបង្គំគ្រូមានលក្ខណៈខុសពីគេបាទគឺក្រមុំតែងខ្លួនមកត្រង់នេះដើរយឹតយងយឹតយងយឹតយងទៅលោកគ្រូសេមុនថេតហើយក៏ឲ្យលោកគ្រូសេមុនថេតរត់រោបមួយហ่าរត់លោបហើយក៏បន្តមកក៏ថើបលោកគ្រូមួយបាទអើចោលបាទគ្រូសេមុនថេតឲ្យតែយ៉ាងយ៉ាងហ្នឹងដឹងប្រពន្ធវាយបាទនិយាយគេថាភាពកម្មកម្មើរបស់កលាករអង្គចម្រើនបាទគួរឲ្យតាក់ទាញមែនទែនលោកចាស់ចង់ដឹងថាការប្រកួតរវាងកីឡាករអង្គចម្រើនប៉ះជាមួយនឹងជើងខ្លាំងមកពីប្រទេសថៃមកល្អទស្សនាយ៉ាងណាសូមភ្លេចទស្សនាវីដេអូទាំងស្រុងទៅទៅមកសូមអរគុណThank you.
4 5 6 7 8 9 10 បងកូឃីលទទួលបានជ័យជម្នះដោយ